ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះជួបជាមួយនេះខ្ញុំឆាន់វ៉ានិចនៅក្នុងវត្តចម្រៀងដែលមានចំណងជើងថានារីក្នុងសុបិនបងជាអ្នកណាសូមសួរបងប្អូនទាំងអស់គ្នាតើនារីក្នុងសុបិនបងប្អូនជាអ្នកណាគេដែរចាអរគុណនេះខ្ញុំសង្ឃឹមថាប្រហែលជានាងខ្ញុំហើយមើលទៅការច្រៀងរបៀបអាកូស្ទិកគឺពិតជាប្លែកហើយនាងខ្ញុំក៏មានអារម្មណ៍ថារំភើបនិងសប្បាយចិត្តមែនទែនដែលបានច្រៀងប៉ុន្មានមិនសុំឲ្យអារម្មណ៍ខ្ញុំប្រែឈឺដែរទេរាប់គ្នាជាមិត្តសុំដៃបងស្រាស្រាតែសង្កត់ធ្ងន់លើចិត្តទូពីពិតតែចាំបេងដូងខំចិញ្ចឹមចិត្តស្រឡាញ់ក្នុងមួយជីវិតអូនតាមដៃបងលះបង់គ្រប់យ៉ាងតែទុំវិលអូនបងអើអើមិនអើគលីលំនឹងអារម្មណ៍ស្នេហ៍នារីក្នុងសុបិនបងគេជានាងណាប្រាប់បានទេហេតុអ្វីស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអើជំនួសគេបានអត់ឈប់ប្រឹងតលតែហត់ពេលនេះឈឺចាប់បានសម្រេចហើយសុំមកមនុស្សបានអត់ពេលខ្លឹងក៏ដឹងខ្លួនថាមិនអ
ាទៅរួចតែមិនព្រមឈប់ប្រឹងទល់តែហត់ពេលនេះឈឺចាប់បានសម្រេចហើយសូមមក